ប្រជុំតាមហ្សូមដើម្បីផ្សព្វផ្សាយផែនការបណ្ដុះបណ្ដាលស្ដីពីសន្តិសុខស្បៀងនិងអាហារូបត្ថម្ភដល់ក្រមប្រឹក្សាឃុំសង្កាត់អាណត្តិ5ត្រូវបានរៀបចំធ្វើកាលពីព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2021ក្រោមអធិបតីភាពអេដាមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីប្រធានក្រមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផល អាដាមសុកស៊ីឡូអគ្គលេខាធិការក្រមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលបានឲ្យដឹងថាកិច្ចប្រជុំថ្ងៃនេះមានគោលបំណងដើម្បីផ្សព្វផ្សាយពីផែនការបណ្ដុះបណ្ដាលសម្រាប់បញ្ជ្រាបការងារសន្តិសុខស្បៀងនិងអាហារូបត្ថម្ភទៅក្នុងដំណើរការកសាងផែនការអភិវឌ្ឍនិងកម្មវិធីវិនិយោគឃុំសង្កាត់ទូទាំងប្រទេសនិងដើម្បីផ្ដល់ការយល់ដឹងស្ដីពីសារៈសំខាន់នៃសន្តិសុខស្បៀងនិងអាហារូបត្ថម្ភ ដល់ក្រមប្រឹក្សាឃុំសង្កាត់ក្នុងការចូលរួមអភិវឌ្ឍមូលធនមនុស្សនិងភាពសុខដុំក្នុងសង្គមជាតិជាមួយនោះលោកFarid Semi ប្រធានគម្រោងMOSEFO នៃអង្គការGIZបានលើកឡើងថាការចូលរួមក្នុងការងារសន្តិសុខស្បៀងនិងអាហារូបត្ថម្ភរបស់ក្រមប្រឹក្សាឃុំសង្កាត់គឺជាដំណើរការនៃការបញ្ជ្រាបការយល់ដឹងដល់ប្រជាពលរដ្ឋតាមមូលដ្ឋានប្រកបដោយប្រសិទ្ធភាព ហើយរដ្ឋាភិបាលអាឡឺម៉ង់នៅតែបន្តគាំទ្រដល់គម្រោងនេះបន្តទៀតក្នុងឱកាសនោះអាដាមឧបនាយករដ្ឋមន្ត្រីយឹមឆលីបានមានប្រសាសន៍ថាវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភនៅតាមសហគមន៍គឺជាតម្រូវការមួយនៃតម្រូវការនានារបស់ក្រសួងស្ថាប័នដែលកត់គូពីការលើកកម្ពស់គុណភាពជីវិតរបស់ប្រជាជនដែលត្រូវឆ្លងបញ្ចាំងឲ្យឃើញជាសកម្មភាពអាទិភាពនៅក្នុងផែនការអភិវឌ្ឍឃុំសង្កាត់ ដោយនេះការបដិបត្តិក្រមប្រឹក្សាឃុំសង្កាត់ឲ្យមានការយល់ដឹងពីការងារនេះគឺជាកត្តាចាំបាច់ដែលយើងត្រូវធ្វើសម្រាប់ជាមូលដ្ឋានគ្រឹះក្នុងការអភិវឌ្ឍមូលធនមនុស្សសេដ្ឋកិច្ចនិងសង្គមជាតិនិងសម្រាប់ការអភិវឌ្ឍនៅមូលដ្ឋានព្រមទាំងជំរុញឲ្យពលរដ្ឋចេះវិភាគនិងចាត់អាទិភាពវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភនិងបញ្ចូលការងារសន្តិសុខស្បៀងនិងអាហារូបត្ថម្ភទៅក្នុងដំណើរការកសាងផែនការអភិវឌ្ឍនិងកម
lực công phu vi sai xong tình sọc biếng nâng á hà rô bật thấm. Chia bí xe á hà bật gọp đau sô cập hiếp xâm rạp cậu má sợ trầy bầm bác đọc côn đau tức đoàn bật đáy nâng sợ trầy miếm phát tay bùa. Ai đau một bạc đi hữu rô thơm mật trầy cậu bán nai nôm ai krom càng nghĩa đất nôm xâm rộp xâm rùa vi sai xong tình sọc biếng nâng á hà rô bật thấm rít thân nít khai tên một phê prắm. Đất nôm đại ạ đòm lưu châm tiêu chi áp hi bà rộng. Xã ca châm mùi ạ kẻ lê khá tì kà rà thán krom prak xa sẽ đã áp hi vọt vì xanh kẻ sẽ cầm nâng cho nợ bót. Riêp cho mẹ bàn cháp nâng chấp bà đám đầm nà cá. Bần đô bà đà lãi tôn bè về lý xâm rạp krom prak xa khôm sẵn cát. Riêp cho mẹ bàn ca áp hi vọt khôm sẵn cát pram chanam rà bọc luôn. Đám bầy dương rùm khní ạ nà vọt dứt xa chết. Sẽ đầy bì xâm tì sọc biếng nâng hà rô bật thấm. Lớt tì bì chanam bì bọn đập rộng bốn bì bọn bập hạch bấy. Nơi thân nạc rộng chết nâng phán tì bằng hành phẩu. Sẽ đầy bì bà bọn xa biếng xâm rạp ca áp hì vọt bà cọp đòi chơi đập hiếp. Nơi Campuchia chanam bì bọn xâm sớp. Áo tụ tụ bàn chục chơi đám bầy chiên chpúa. Tới xâm rạch cô đang áp hì vọt bà cọp đòi chơi đập hiếp. Bị xe cô đang tìm bí cư bình chọc phép ọt khuyến. Xâm rạch hãy bàn xong tình sọc biếng thơ ai bà xa láng sẵn đập hiếp hà rô bật thấm. Nâng lơ cầm bố cả sẽ cắm bà cọp đòi chơi đập hiếp xâm đại lơ cầm bố mô lô thôn mà nú. Bằng khán phần lơ tập hiếp cả nghĩa nâng châm rồi cầm nán sẽ tự kết chiệt. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Nâng chia Nijaka Kambuti Apivot Saha Prochichit UNDP Procham Dambon Anzi Pacific. Adam Akebret Sipicha Opanjuro Bantrei Ban Thalai Amno Kun Yang Chiri Chiru Chumpu Kai Saha Pratabatka Dolo O Prasar Rewing Riro Thapiba Kampuchit Nâng UNDP Kralong Mok GPC Ka Churum Prochit Prochang Ka Rik Redal Nê Chum Ngư Covid-19 Nâng Kampuchit Nâng Ban Bajet Chun Tha រដ្ឋាភិបាលកម្ពុជាបានដាក់ឲ្យប្រើប្រាស់នៅគ្រប់ខណ្ឌយុទ្ធសាស្ត្រនិងកម្មវិធីស្តារនិងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងការរស់នៅជាមួយកូវីដ-19 តាមគន្លងប្រកបដោយភាពថ្មីសម្រាប់ឆ្នាំ 2021-2023
chỉ mỗi nâng tu sân nạ vi sai nê ca chạy chanh pi vị bạc nê chùm ngư COVID-19 nông hiệp rực muốn nâng ca vô tờ lọp tờ rộp mì kia nê cầm nán nâng ca áp vô bạc cốp đáo chê rập hiệp. Dù tờ xa ní bàn nâng cầm phong đa tu nê ti chi phán tí bong hành phá lưu nâng chi cầm lăng cho lô cố đồng miên pro sơ tập hiếp xâm rạp ca phong rướng xa kết đà nô pôl nê chân tu cầm nán sẽ tờ kết rô bọc Campuchia ở rút rô vượt lãng cơ đô chi chạp dược ở bàn nơi kê la đồng vọt tập hiệp thamấy đại cầm phung lịch lãng sổ rộp nâng nền nền kàn đập bón nâng sạc cỏ đàm bì lưu cầm phú cầm nán pro cốp đòi chi rập hiếp nâng đại cản tầm miên bì bật tờ kém cơ đô chi đàm bì cô sang hiệp thôn đòi rừng môm nơi xung cung sẽ tờ kết Campuchia. Chạy đại sẽ tờ kết Campuchia xâm rạp cho nàm bì bòn mà phầy mối xâm rạch bàn cầm nán khăn rung vùng bây bìa sôn phía rối. Hào xâm rạp cho nàm bì bòn mà phầy bí trở bàm chìa cổ thá, cầm nán sẽ tờ kết nâng ai xâm rạch bàn khăn rung vùng bàm bìa buồn phía rối. Đợt phát lưu cầm nán nơi đầm rơi ca cài bổ tế nâng ca càng làng vĩnh nơi ca viên dục tiền khăn rung bổ tế nâng cài bổ tế đòi đồng phương thà. Cả rì rì đà nơi chung người COVID-19 nâng miền phiếp thù xá đòi xa cả tổ tù ban ca chạm vạn sáng dàng tù lục tù lý nơi Campuchia nâng sổ rộp phêl Campuchia bần tò xâm rộp khuôn nâng sổ rộp phêl Campuchia bần tò xâm rộp khuôn tới tam pro cả đầy phiếp thầm mây. Lục chung tiêu ca nì Vina Raja có bàn xâm đáy nơi xa kết đầy xa mà nọ đại bàn anh chơi một thuốc tù sân nạ kênh nơi bộ tế Campuchia nâng xôm ốp ô xa tố chung đó là rì rô thập y ba Campuchia đại bàn tổ tư chụp chơi khăn nông ca tụp xác ca rì rì đá nơi chung người COVID-19 nâng dốt tình ca chạm bạc sang tù thang bộ tế tam cổ đại khăn nông lập bường lớn đại anh nhạt ở Campuchia ai chạp đám bác xa ca mập hiệp sẽ tế kênh làng vân chia bàn đá đại nỉ cứ chơi ca chơi dìm cô sang tốt là dạp hiệp rồi viên ca ca phía sốc hợp hiệp nâng ảnh dụng chí vật rồi bảo vệ chế chốn nâng ca chạp đàm sẽ ca mập hiếp đa cầm nàn sẽ thích cách làng vinh. Khả nông ảo ca nị đáy, lưu chùm tiêu ca ní Vina Raja có bà đồng lực ông Piano Savary đại lưu chùm tiêu bàn chuốc chi môi xâm đánh ảnh kẹt mà hà xe nà bà đề đề chư hôn sán. Nì dù rô bàn trời nè bè hữu chân trạng Campuchia khả nông mà hà sát nập bàn ông ca xã bảo chế chết ca pi xam sập chân nàm bốn. Hai lúc chúng tôi xưng không thể nâng biến ở các chú xâm đánh cả cuộc sống chứ mua xâm đánh đi chú này dù rộng bằng trời mà đồng tiết khăn ông mà hà xa nập bát ông ca xã bộ chí chít lược tì chất sắp rộng phí đại cổ rung nâng bộ phần tới nơi trong khai cả nhà chất nạp bí bộ mà phê phí khả mộc nịch. Lúc chúng tôi có bàn viết đồng lại của chúng tôi cho khâu vi sai đọc bỏ xâm đánh đi chú này dù rộng bằng trời nâng cao sổ xá chúng tôi ca phí vốt nâng ca rì chùm rán từ cổ vi sai nơi Campuchia khăn ông rì dạ ảnh đó mà kèm đơn sự phía cha, ông bà nhu rô mần trời có bàn thay âm nô côn chung phụ ca của ông trô rô bọt UNDP khăn ông ca chủ rùm chung rùi cầm nàn sẽ thấy cách Campuchia đang bây chiên tới xâm rạch ở bàn nơi cụ đáy áp vô bộ cộp đòi chìa rập hiếp nâng chạy chanh bi thân nạ bộ tế đại miên ca áp vô tịch tuốt hồi khai chìa bộ tế đại miên chùm nô mật chung cùng rật cấp bố nơi trầm chút nam bì bòn xàm sấp nâng khai chìa bộ tế đại miên chùm nô cấp bố nơi trầm chút nam bì bòn hà sấp nâng chư chạy thà đồng nào thu sân nạ cách ra bỏ lưu chùm tiếu ca nì Vina Raja Nipini nâng rút trong này đọc ca côn trô Campuchia khả nông ca sda sẽ thay cách làng vinh bảo cộp đòi phiếp rừng mõm nâng phiếp thôn nịp bìl ảnh ạc cốt của đồ chìa bằng tò bằng rừng nâng bằng rì cây xa hạ bắt đầu bạch cá rồi viên rì rò thạp bà Campuchia nâng dù anh đi phí ở căn tà rừng mõm bằng thảm tiệt. Rì ai bỏ đầm miên chị bằng tòa đòi bằng đất Osman Hassan ទទួលជួបពិភាក្សាការងារជាមួយស្ថាប័នHalal Development Corporation HDC Malaysia. Bạn được nôm cả nạng cảm ơn thị khá trụ bình đất phần tập hòa Halal Campuchia. Chú bị phía xa cả nghĩ chứ mùi thạp bàn Halal Development Corporation HDC Malaysia đất nôm đòi lục Hari Rol Ari Fien Sahari ní dụ bảo tập bạch nây HDC. Ní ở cả nước Adam Tisro bần trầy bàn thay âm nô côn giang chỉ trời chung phù đầm nàng HDC đại bàn xa hạ ca chứ mùi thạp bàn Halal Campuchia nếp bí cơ lông mộc.
ອະດໍມະດັດບານສະຫນາດໍພິກີມາເລເຊຍឲ្យបន្តសហការជាមួយស្ថាប័នហាឡាលកម្ពុជាក្នុងការអភិវឌ្ឍស្ថាប័ននេះឲ្យមានគុណភាពនិងសមត្ថភាពខ្ពស់សម្រាប់ទទួលបាននៅការទទួលស្គាល់ជាសកលនិងបានស្នើឲ្យរដ្ឋាភិបាលម៉ាឡេស៊ីដែលមាន HDC ជាសេនាធិការបន្តជួយសហការអភិវឌ្ឍស្ថាប័នហាឡាលកម្ពុជានិងសូមឲ្យជួយផ្សព្វផ្សាយពីផលិតផលហាឡាលកម្ពុជាដល់ទីផ្សារម៉ាឡេស៊ីក៏ដូចជាទីផ្សារអន្តរជាតិផងដែរ លោកហាអ៊ីរ៉ូលអារីហ្វិនសាហារីបានសន្យាថានឹងខិតខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីចូលរួមអភិវឌ្ឍស្ថាប័នហាឡាលកម្ពុជាលោកបន្ថែមថានឹងនាំយករាល់សំណើភារកិច្ចកម្ពុជាជូនដល់រដ្ឋាភិបាលម៉ាឡេស៊ីនៅរួមចាំទទួលគាំទ្រនិងសហការលើគម្រោងស្នើសុំទៅតាមការចាត់ស្ដែង ការមកដល់កម្ពុជានាពេលនេះក្នុងគោលបំណងដើម្បីចែករំលែកនៅរាល់បទពិសោធន៍ដែលប្រទេសម៉ាឡេស៊ី មានលើវិស័យហាឡាលម៉ាឡេស៊ីជួយពង្រឹងការអភិបាលកិច្ចល្អរបស់ស្ថាប័នហាឡាលកម្ពុជាឲ្យមានលក្ខណៈកាន់តែប្រសើរឡើងនិងជួយរៀបចំគម្រោងរយៈពេលវែងក្នុងការចេញវិញ្ញាបនបត្របញ្ជាក់ពីស្តង់ដារហាឡាលឲ្យកាន់តែមានគុណភាពខ្ពស់លោកបន្តថាការរៀបចំប្រព័ន្ធអភិបាលកិច្ចនេះនឹងធ្វើជារបាយការណ៍ជូនរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យភាគីកម្ពុជាអាចមានលទ្ធភាពរៀបចំជាកញ្ចប់ថវិកាក្នុងការអភិវឌ្ឍវិស័យហាឡ
គួរជម្រាបថាកិច្ចសហប្រតិបត្តិការខាងលើនេះបានកើតឡើងឆ្លើយតបទៅនឹងជំនួបពិភាក្សាការងាររបស់នាយករដ្ឋមន្ត្រីកម្ពុជាម៉ាឡេស៊ីកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022កន្លងទៅដោយភាគីម៉ាឡេស៊ីដែលរួមមានយ៉ាគីមហាឡាល់ Ministry of International Trade and Industry, MITI, Madrid Headquarter and Madrid ACMC បានគាំទ្រលើទស្សនវិស័យពង្រឹងសមត្ថភាពកិច្ចការហាឡាល់ប្រទេសកម្ពុជា រីឯព័ត៌មានជាបន្តទៅទៀតនេះអាដាមវីសខុនទទួលជួបពិភាក្សាការងារជាមួយក្រុមមន្ត្រីជាន់ខ្ពស់នៃធនាគារវិនិយោគសហភាពអឺរ៉ុបនៅទីស្តីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាដាមរដ្ឋមន្ត្រីវីសខុនបានទទួលជួបក្រុមមន្ត្រីជាន់ខ្ពស់នៃធនាគារវិនិយោគសហភាពអឺរ៉ុបដែលដឹកនាំដោយលោកជំទាវកាមែនម៉ូរីណូឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំព្រះរាជាណាចក្រកម្ពុជា ចំណុចនេះមានកម្មបំណងទី1ពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើការវិនិយោគលើវិស័យកសិកម្មនិងទី2ធ្វើការចែករំលែកទស្សនវិស័យលើរំលឹកការអភិវឌ្ឍវិស័យកសិកម្មនាពេលអនាគតឯកឧត្តមរដ្ឋមន្ត្រីបានមានមតិស្វាគមន៍និងរៀបការជូនភ្ញៀវបានជ្រាបអំពីវឌ្ឍនភាពវិស័យកសិកម្មជាជំហានជំហានរហូតមកដល់បច្ចុប្បន្ន ដែលបានខ្លាយជាប្រទេសមួយមានសន្តិសុខស្បៀងអាហារូបត្ថម្ភនិងឈានទៅជាប្រទេសនាំចេញកសិផលសំខាន់សំខាន់មួយចំនួនទៅកាន់ទីផ្សារក្នុងតំបន់និងទីផ្សារពិភពលោកក្នុងនោះក៏មានទីផ្សារសហភាពអឺរ៉ុបផងដែរកម្ពុជាកំពុងធ្វើការអភិវឌ្ឍបន្ថែមដើម្បីឆ្លើយតបទៅតាមនិន្នាការទីផ្សារអន្តរជាតិដែលចាត់ទៅមានការកើនជាលំដាប់ទាក់ទងទៅនឹងគុណភាពសុវត្ថិភាពនិងភូតគាមអនាម័យឡា ហេតុផលនេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវការជាចាំបាច់នៅការធ្វើទំនើបកម្មកសិកម្មពីបត្តកម្មកសិកម្មការកសាងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងដល់ការកែច្នៃនិងខ្សែច្រវាក់តម្លៃបន្ថែមនិងការអភិវឌ្ឍធនធានមនុស្សដែលកម្មវត្ថុទាំងអស់នេះត្រូវការចំនួនបឋមការគ្រប់គ្រងនិងកិច្ចសហការពីវិស័យឯកជននិងដៃគូអភិវឌ្ឍន៍ក្នុងនោះក៏មាន EIB និងសហភាពអឺរ៉ុបផងដែរនាយកការនេះលោកគ្រីសភីធើសបានជម្រាបជូនអាដាមរដ្ឋមន្ត្រីថាដំណើរបេសកកម្មរបស់លោកមកកម្ពុជានេះពេលនេះមានបំណងចង់សិក្សាស្វែងយល់បន្ថែមថាតើ EIB អាចចូលរួមសហការជួយអភិវឌ្ឍវិស័យកសិកម្មកម្ពុជានាពេលអនាគតដ៏ខ្លីបានក្នុងកម្រិតណាលោកបានបញ្ជាក់បន្ថែមថាវិស័យកសិកម្មគឺជាឆ្អឹងខ្នងសេដ្ឋកិច្ចរបស់កម្ពុជា ការអភិវឌ្ឍវិស័យនេះឲ្យមានការរីចម្រើនស្របតាមកំណើនសេដ្ឋកិច្ចគឺជាកត្តាសំខាន់ដែលចាំបាច់ត្រូវមានកិច្ចការពីបណ្ដាដៃគូពាក់ព័ន្ធឆ្វេងយល់ពីទស្សនវិស័យនៃការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានផ្ដល់អធិភាពលើវិស័យកម្ម
EIB បានបើកការិយាល័យប្រចាំតំបន់នៅទីក្រុង Jakarta ប្រទេសឥណ្ឌូនេស៊ីដោយដើរតួនាទី 3 សំខាន់រួមមានគឺ 1 ផ្តល់ប្រាក់កម្ចី 2 ការគ្រប់គ្រងលើការអនុវត្តគម្រោងរបស់សហភាពអឺរ៉ុបនិងគម្រោង EIB និង 3 ផ្តល់ប្រឹក្សាយោបល់ផ្នែកបច្ចេកទេស ហើយអ្វីដែលសំខាន់នោះគឺការអនុវត្តគម្រោងបៃតងដែលផ្ដោតទៅលើការប្រែប្រួលអាកាសធាតុជាចម្បងដែលឡែកចំនួននេះពេលនេះគឺដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការបន្ថែមជាមួយសហភាពអឺរ៉ុបនិងជាពិសេសការធ្វើសិក្សាស្វែងយល់បន្ថែមតម្រូវការចាំបាច់របស់កម្ពុជាក្នុងការអភិវឌ្ឍវិស័យកសិកម្មនាពេលអនាគត EIB និង EIB ប្រចាំតំបន់រួមទាំងEUប្រចាំកម្ពុជានិងរួមសហការគ្នាតាមគ្រប់រូបភាពក្នុងឆន្ទៈរួមគឺធ្វើការអភិវឌ្ឍវិស័យកសិកម្មនិងវារីវប្បកម្មកម្ពុជាលោកបានបន្ថែមថាការងារលម្អិតបន្ថែម EIB តំបន់នឹងធ្វើការពិភាក្សាជាមួយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនាពេលខាងមុខ អាដាមរដ្ឋមន្ត្រីបានសម្ដែងនូវការស្វាគមន៍និងគាំទ្រចំពោះទស្សនៈរបស់លោក Chris Peters ដើម្បីសម្រេចឲ្យបាននូវមហិច្ឆតារបស់កម្ពុជាគឺអភិវឌ្ឍវិស័យកសិកម្ម (2022-2030) ដែលក្នុងនោះគឺជំរុញការធ្វើទំនើបកម្មកសិកម្មការកសាងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងការពង្រឹងខ្សែច្រវាក់ផលិតកម្មតម្លៃបន្ថែមការកែច្នៃនិងការកសាងធនធានមនុស្សតាមរយៈការធ្វើកម្មសិក្សារបស់និស្សិតនិងមន្ត្រីជំនាញ ដោយដែលកម្ពុជាបាននឹងកំពុងធ្វើជាមួយប្រទេសអ៊ីស្រាអែលទាំងអស់នេះគឺដើម្បីសម្រេចឲ្យបានចក្ខុវិស័យរបស់រាជរដ្ឋាភិបាលនាឆ្នាំ 2030 អាដាមរដ្ឋមន្ត្រីសង្ឃឹមនឹងជឿជាក់ថា EIB នឹងចូលរួមផ្តល់កិច្ចសហការជាមួយក្រសួងដើម្បីឈានទៅសម្រេចគោលដៅនេះ ទរតសនិកជនជាទីគោរពអាដាមបណ្ឌិតកុញញឹមចូលរួមកាន់បិណ្ឌវេនទី4នៅវត្តបទុមវតីដែលស្ថិតនៅក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញអាដាមបណ្ឌិតកុញញឹមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកកុយនិងរដ្ឋកោកម្ពុជានិងលោកជំទាវបានត្រាប្រណីជាមួយនឹងមន្ត្រីរាជការនៃអគ្គនាយកកុយនិងរដ្ឋកោកម្ពុជានិងក្រុមគ្រួសាររួមជាមួយពុទ្ធបរិស័ទរាជធានីភ្នំពេញ បានអញ្ជើញជាតប្តីក្នុងពិធីសូត្រមន្តកាន់បិណ្ឌវេនទី4នៃពិធីបុណ្យភ្ជុំបិណ្ឌទៅតាមគន្លងប្រពៃណីព្រះពុទ្ធសាសនាខ្មែរយើងនៅវត្តបទុមវតីដែលស្ថិតនៅក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញអាដាមបណ្ឌិតកុញញឹមមានប្រសាសន៍ថាពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌជាពិធីបុណ្យប្រពៃណីព្រះពុទ្ធសាសនាដ៏សំខាន់របស់ពុទ្ធសាសនិកជនខ្មែរគ្រប់រូបហើយពិធីបុណ្យនេះ បានប្រារព្ធឡើងដើម្បីឧទ្ទិសកុសលជូនដល់ដួងវិញ្ញាណក្ខន្ធនៃអ្នកមានគុណទាំងឡាយមានមេដាបិតាជីដូនជីតាគ្រូឧបជាយាចារបុព្វបុរសជាតិនិងបងប្អូនជនរួមជាតិទាំងឡាយដែលបានលាចាកលោកនេះទៅកាន់លោកខាងមុខក្នុងឱកាសពិធីបុណ្យកាន់បិណ្ឌវេនទី4នេះអាដាមបណ្ឌិតកុញញឹមក៏បានអញ្ជើញរាប់បាតនិងធ្វើពិធីវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់កាលត្រីមាស ក្នុងវត្តបទុមវតីរួមមានមីទឹកក្រូចទឹកបរិសុទ្ធអង្ករទឹកដោះគោស្ករសតែត្រីខទឹកត្រីទឹកស៊ីអ៊ូអំបិលស្លាដក់រួមនឹងបច្ច័យប្រគេនព្រះសង្ឃ 441ក្នុងមួយអង្គ4ម៉ឺរៀលអាដាមបណ្ឌិតកុញញឹមនិងលោកជំទាវបានត្រាប្រណីក្នុងពិធីសូត្រមន្តកាន់បិណ្ឌវេនទី4នៃពិធីបុណ្យភ្ជុំបិណ្ឌនៅបទុមវតីសរុបទាំងអស់ចំនួន 45,494,000 រៀល អាដាមសៅសឿនអញ្ជើញប្រគល់ថាវិការបូជាសពពីគ្រួសារមានសពអាដាមស្នេហ៍តូប្រាក់សយនិងសពអាដាមស្នេហ៍តូខាន់ពៅ ថាវិការគុណយោបាយរបស់ក្រសួងការពារជាតិចំនួនជាង30លានរៀលត្រូវបានអាដាមស្នេហ៍ឯកបណ្ឌិតសៅសារឿនអគ្គនាយករងអគ្គយុវធានយុតសេវាប្រធានអនុគណៈកម្មាធិការរៀបចំបុណ្យសពថ្នាក់អាដាមស្នេហ៍អាដាមនេវីក្រសួងការពារជាតិអមដំណើរដោយអាដាមស្នេហ៍តូ
Sai Daravut, នាយកនាយកដ្ឋាន កិច្ច ការ យោធា ស៊ីវិល រួម ជាមួយ នីតិហ៊ាន ជំនាញ គុណ នយោបាយ យុទ្ធភូមិ ពិសេស និង ក្រុម ការ ងារ ជា ច្រើន រូប ទៀត បាន នាំ យក ទៅ ផ្ដល់ ជូន លោក ស្រី ញ៉ែម សុភ័ក្រ ជា ភរិយា សព អតីត ឧត្តម ស្នេហ៍ ទូ ប្រាក់ សយ ដល់ លំនៅឋាន ស្ថិត នៅ ក្នុង ភូមិ កណ្ដាល សង្កាត់ រលួស ខណ្ឌ ដង្កោ រាជ ធានី ភ្នំពេញ សូមបញ្ជាក់ថាសពអដាមស្នេហ៍ទូប្រាក់សយជាអតីតមេបញ្ជាការរងយុទ្ធភូមិភីពិសេសដែលបានទទួលមរណភាពកន្លងទៅនេះដោយរុគីពីតនៅថ្ងៃដដែលនេះដែរអដាមស្នេហ៍ឯកបណ្ឌិតសៅសរឿនអគ្គនាយករងរួមជាមួយនាយទាហានជំនាញគុណនយោបាយនិងក្រុមការងារជាច្រើនរូបទៀតក៏បាននាំយកថវិការគុណនយោបាយរបស់ក្រសួងការពារជាតិចំនួនជាង30លានរៀលទៅផ្ដល់ជូនលោកស្រីនប់ស៊ីមជាភរិយាសពអតីតអដាមស្នេហ៍ទូខាន់ពៅ ដល់លំនៅឋានស្ថិតនៅភូមិយកបាតសង្កាត់ក្បាលកោះខណ្ឌច្បាមពៅសម្រាប់រៀបចំចំណាយក្នុងពិធីបុណ្យទៅតាមប្រពៃណីព្រះពុទ្ធសាសនាខ្មែរយើងឲ្យបានសមរម្យក្នុងកលៈទេសៈដែលប្រតិជាតិកំពុងជួបនៅវិបត្តិជំងឺកូវីដ-19ជាសកលយ៉ាងធ្ងន់ធ្ងរកន្លងទៅថ្មីៗនេះហើយនៅតែកំពុងបន្តចម្លងចូលក្នុងសហគមន៍ជាបន្តបន្ទាប់តាមរយៈការចម្លងចូលមកពីក្រៅប្រទេសនិងនៅក្នុងសហគមន៍ផងដែរ សូមបញ្ជាក់ថាសពអដាមស្នេហ៍ទូខាន់ពៅជាអតីតនាយផ្នែកគ្រប់គ្រងយោធិនពិការមជ្ឈមណ្ឌលបំពន់សុខភាពយោធិនពិការ៣១០៧ខុសស្លានៃអគ្គយុវដ្ឋានយោធសេវាដែលបានទទួលមរណភាពចុងឆ្នាំ២០២១កន្លងទៅនេះដោយរុគីពីតក្នុងនាមសម្តេចពីជ័យសេនាទីបាញ់អបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិអាដាមសៅសរឿនបានពំនាំនៅសមណិច្ចិតចូលរួមរំលែកមរណទុកយ៉ាងក្រៀមក្រំ និងសោកស្ដាយជាទីបំផុតចំពោះការបាត់បង់នៅស្វាមីជាឪពុកនិងជាជីតាព្រមទាំងញាតិមិត្តជិតឆ្ងាយនៃក្រុមគ្រួសារសពដោយក្តីសោកស្ដាយជាទីបំផុតចំពោះការបាត់បង់នៅអតីតនីតិហ៊ានជាន់ខ្ពស់មួយរូបដែលមានគុណបំណាច់ក្នុងបុព្វហេតុបម្រើសុខសន្តិភាពនិរយៈពេលកន្លងមករហូតដល់ថ្ងៃអវសាននៃជីវិតចុងក្រោយ ឯកឧត្តមប្រធានប្រតិភូក៏បានបញ្ជាក់ផងដែរថាថាវិការបឋមសម្រាប់ពិធីបុណ្យសពនេះគឺជាការគិតគូរខ្ពស់ពីសម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនិងពីសម្តេចបិជ័យសេនាប្រមុខការពារជាតិអគ្គមេបញ្ជាការដែលជានាយកាសម្តេចទាំងទ្វេតែងបានគិតគូរនិងយកចិត្តទុកដាក់បំផុតចំពោះសុខទុក្ខរបស់នីតិហ៊ាននីតិហិនរងនិងពលទាហានដើម្បីជាការលើកទឹកចិត្តដល់ញាតិមិត្តនិងក្រុមគ្រួសារដែលធ្លាប់មានគុណបំណាច់យ៉ាងធំធេងក្នុងភារកិ
យនិងឥណ្ឌាមស្នេតូខាន់ពៅបានរស់នៅក្នុងសង្គមស៊ីវិលដោយប្រជាពលរដ្ឋទូទៅក៏ប្រមុខរដ្ឋាភិបាលបានបំធំថាវិការបូជាសពជាលើកចុងក្រោយផងដែរសូមឧទ្ទិសបួងសួងដល់ដួងវិញ្ញាណខាន់ឥណ្ឌាមស្នេតូប្រាក់សោយនិងឥណ្ឌាមស្នេតូខាន់ពៅឆាប់បានទៅចាប់កំណើតក្នុងសុគតិភពគ្រប់ជាតិកុំបីឃ្លៀងឃ្លាតឡើយទន្ទឹមនឹងពិភពលោកនៅតែបន្តវិបត្តិយ៉ាងធ្ងន់ធ្ងរជំងឺ COVID-19 ជាសកលពិសេសមេរោគបំផ្លាញថ្មីអូមីក្រុងបានធ្វើឲ្យជំងឺរាតត្បាតដ៏សាហាវនេះចំឡងមកដល់កម្ពុជាយើងបើទោះបីអ្នកជំងឺយើងបានថយចុះនិងគ្មានអ្នកស្លាប់ប៉ុន្តែអាដាមក៏សូមក្រើនរំលឹកដល់បងប្អូនកងទ័ពនិងក្រុមគ្រួសារសពត្រូវបន្តចូលរួមបង្ការនិងទប់ស្កាត់ជំងឺ COVID-19 ឲ្យបានកាន់តែខ្លាំងក្លាបន្ថែមទៀតបាទទូបីមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រមទាំងគ្រូសាកងទ័ពនិងបងប្អូនប្រជាពលរដ្ឋបានចាក់វ៉ាក់សាំងដុសមូលដ្ឋាននិងដុសជំរុញទី4ឬទី5ទៅតាមដំណាក់កាលនិងលទ្ធភាពពីប្រមុខរាជរដ្ឋាភិបាលយ៉ាងនេះក្តីយើងក៏មិនត្រូវបំភ្លេចនិងធ្វេសប្រហែសឡើយត្រូវបន្តអនុវត្តវិធានការនានាពីក្រសួងសុខាភិបាលគឺ3ការពារ3កុំឲ្យបានគ្រប់គ្នាដោយសម្របខ្លួនទៅតាមបរិបទនៃការរស់នៅបែបគន្លងថ្មីត្រូវតែសនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកទៅបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទូរទស្សន៍សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងនៅពេលនេះដែរយើងខ្ញុំទាំងពីរអ្នករួមនឹងក្រុមការងារសូមអរគុណសូមជម្រាបលា